ចឹងបងប្រុសគឺជាអ្នករស់នៅតាមកោះចឹងបងប្អូននឹងហើយអ្នករស់នៅតាមកោះតើផ្ទះពួកគាត់របៀបម៉េចគឺផ្ទះរបៀបផ្ដែតលើទឹកនឹងឯងដែលតពីផ្ទះមួយទៅផ្ទះមួយដើម្បីការពាររលកធំធ្វើមិនឲ្យផ្ទះនឹងលាក់ហើយគាត់មានប្រពន្ធហើយអាជីពរបស់អ្នកនៅតាមកោះភាគច្រើនគឺគាត់ធ្វើជាអ្នកនេសាទត្រីហើយក៏មានចម្ការដើម្បីដាំដំណាំដើម្បីដឹកដំណាំហ្នឹងមកលក់ផ្គត់ផ្គង់នៅតាមតំបន់កោះផងក៏ដូចជានាំមកកាន់ខាងច្រាំងវិញណាខាងក្រុងវិញដើម្បីលក់ឲ្យប្រជាជនផ្គត់ផ្គង់ប្រជាជននៅខាងក្នុងប្រទេសវិញក្រៅអំពីនេះតើពួកគាត់ធ្វើអ្វីក្រៅអំពីនេះគឺពួកគាត់តែងតែទៅរកសត្វហ្នឹងមិនសំដៅថារកកប្រុកឬក៏រោគផ្សាយឬក៏រោគអីតាមបណ្ដាភ្នំដែលអត់មានមនុស្សនៅទេតែសូម្បីតែត្រីទឹកសាបក៏គាត់រកដែរអញ្ចឹងមានន័យថានៅកោះខ្លះគឺមានទឹកជ្រោះទឹកហូរមានបឹងមានអីដូចតែនៅលើគោកអញ្ចឹងឯងអញ្ចឹងពួកគាត់ទៅរកត្រីទៅស្ទូចត្រីទៅចាក់ត្រីអីដូចតាអ្នកនៅលើគោកអញ្ចឹងឯងរឿងហេតុនេះគឺជារឿងហេតុមួយជាយប់មួយដែលគាត់បានជួបប្រទះនៅពេលដែលគាត់ទៅរកសត្វនៅឯកោះមួយនៅយប់នោះគាត់បានបបួលគ្នានៅក្នុងសមាជិកគ្រួសារហ្នឹងអារបៀបថាអើយមួយថ្ងៃនេះដូចរកអត់សូវបានសោះចឹងឥឡូវមិនយើងគិតទៅរកសត្វនៅតាមកោះទៅអីក្រោយការលើកសំណើនេះហើយសមាជិកទាំងអស់4នាក់ក៏បានឯកភាពគ្នាសមាជិកទាំងអស់4នាក់នោះគឺមានប្អូនជីដូនមួយរបស់គាត់ប្រពន្ធរបស់គាត់បងថ្លៃរបស់គាត់ហើយនឹងគាត់ទីតាំងកោះដែលគាត់បានចេញដំណើរគឺមានឈ្មោះថាកោះចៅកាយូកូចឹងខ្ញុំអត់ដឹងថាកោះនឹងនៅណាទេព្រោះបណ្ដុំកោះដោយបងប្អូនដឹងហើយនៅឆ្នេរសមុទ្រយើងគឺកោះច្រើនណាស់យើងមិនស្គាល់អស់ទេស្គាល់បានត្រឹមកោះអាស័យកោះអន្សាយកោះឆាងកោះអីកោះកបីកោះអីហ្នឹងឯងបានតែប្រហែលកោះហ្នឹងឯងប៉ុន្តែមានបណ្ដាកោះជាច្រើនទៀតលុះត្រាតែអ្នកនៅក្នុងតំបន់ទើបបានគាត់ដឹងហើយឈ្មោះគឺចម្លែកខ្លាំងមែនទែននៅក្នុងយប់នោះពួកគាត់ទាំង4នាក់បានឡើងទៅលើទូកតម្រង់ទៅកោះមួយនឹងឯងនៅពេលដែលគាត់ទៅដល់ក្បែរច្រាំងនៅកោះនឹងឯងគាត់បានប្រទះឃើញសម្បកទូកមួយកំពុងតែចតជិតច្រាំងនៅទីដៅដែលគាត់ត្រូវចតទូកនឹងឯងហើយសម្បកទូកនេះគឺត្រូវបានស្គាល់ថាជាម្ចាស់ទូកដែលជាលោកពូម្នាក់ជាអ្នកមើលចំការឲ្យគេគាត់ឃើញបែបនេះគាត់ក៏បែរទៅបងប្អូនរបស់គាត់ប្រពន្ធរបស់គាត់ហ្នឹងគាត់ថានោះទូករបស់ពូអេតាប្រហែលពូគាត់មករកសត្វដែរដឹងនិយាយបានត្រឹមប្រហើប៉ុណ្ណឹងពួកគាត់ក៏អែបទូកទៅចងនៅជាប់ជាមួយនឹងទូករបស់ពូអេមួយហ្នឹងហើយពួកគាត់បានប្រមូលឧបករណ៍របស់គាត់ចុះពីទូកមានស្នចាក់មានកូនកបិតមានអីចែកតាមការងាររៀងខ្លួនចឹងការដើរឡើងទៅគឺมันមានអ្វីនោះឡើយក្រៅអំពីអំពូលដែលដាក់នៅលើថ្ងាសណាអំពូលគេរកសត្វពេលយប់ដែលឆ្លោះប្លង់នឹងឯងចឹងម្នាក់គឺមានម្នាក់មួយគឺសាកថ្មយ៉ាងពេញដោយបងថ្លៃរបស់គាត់គឺជាអ្នកដើរមុខគេដោយគាត់មានកូនកបិតកទួមួយសម្រាប់ឆ្ការផ្លូវដើម្បីឲ្យអ្នកខាងក្រោយដើរចឹងផុតពីបងថ្លៃរបស់គាត់គឺចូលដល់គាត់ហើយដែលគាត់ខ្លួនឯងគឺកាន់ស្នោប្រពន្ធរបស់គាត់ហើយនឹងប្អូនថ្លៃរបស់គាត់ជាអ្នកបញ្ចប់នៅពេលនេះប្រហែលជាម៉ោង7ទៅ8យប់ពួកគាត់បានដើរតម្រង់ទៅឡើងលើភ្នំតាមចង្កេះភ្នំដើរប្រហប់ទៅរហូតចឹងទៅកំពុងតែឆ្ការនេះបងរបស់គាត់បានងាកមកក្រោយឃើញម្ចាស់សាច់រឿងកាន់ស្នោដែលស្នោនឹងបែរផ្លែឡើងទៅខាងលើបងប្រុសគាត់ក៏ផ្លន់មកថាកាន់អញ្ចឹងប្រយ័ត្នចាក់ខ្លួនឯងណាគាត់ទទួលបានដំណឹងប៉ុណ្ណឹងហើយគាត់ក៏បែរស្នោចុះទៅខាងក្រោមវិញកាន់តែបែបណាកុំឲ្យជិះជាងល្អិលដួលបែបណាល្អិលបែបណានោះទី1មិនចាក់ខ្លួនឯងទី2មិនជុលដៃចាក់ប្រពន្ធរបស់គាត់នៅក្រោយឬក៏ចាក់បងថ្លៃរបស់គាត់នៅក្រោយអញ្ចឹងគាត់មានការប្រយ័ត្នប្រយែងមែនទែនប៉ុន្តែពាក្យនេះត្រូវបាននិយាយរួចហើយគាត់ដើរបានតែបន្តិចទៅមុខបន្ថែមទៀតម្ចាស់សាច់រឿងស្រាប់តែឃើញត្រីអណ្ដែងមួយក្បាលធំមែនទែនអារបៀបថាត្រីអណ្ដែងដែលសម្បូរអីស៊ីអញ្ចឹងវាឡើងខ្លាញ់វាឡើងសាច់លឺឡើងកបឹបហ្មងគឺធំខ្លាំងមែនទែនគាត់ឃើញបែបហ្នឹងគាត់បានខាត់បងរបស់គាត់បងកុមារឃើញត្រីអណ្ដែងកេះទៅប្រពន្ធកេះទៅប្អូនថ្លៃម្នាក់ឃើញគ្រប់គ្នាគាត់ឃើញបែបនេះហើយគាត់ក៏កាន់ស្នោឡើងហើយគាត់ប្រាប់ថានៅស្ងៀមខ្ញុំទៅចាក់ត្រីអណ្ដែងនឹងយកមកសិនគាត់ដើរលោបមិនមែននៅក្នុងតំបន់ទឹកជ្រៅនោះទេតែជាទឹករាក់មែនទែនចឹងបើសិនជាបងប្អូនដែលគាត់អត់ដឹងបើសិនជាទឹកជ្រៅហើយបងប្អូនឃើញត្រីបងប្អូនទាំងអស់គ្នាគប់ទៅត្រីនឹងតែម្ដងគឺអត់ចាំត្រីនឹងទេតគប់រៀងទៅមុខតិចឬក៏ទៅក្រោយតិច
តែសម្រាប់ទឹករយៈយើងឃើញកន្លែងណាយើងចាក់កន្លែងហ្នឹងគឺមិនខុសតលតែសោះអញ្ចឹងគាត់បានទាញស្នឡើងដើរតម្រង់ទៅគៀកកាន់តែគៀកមែនតើមកដល់ត្រីមួយហ្នឹងប្រចាំងភ្លើង7ពីលើក្បាលឃើញច្បាស់ណាស់គឺត្រីហើយអត់មានបន្លែបន្លំជាសត្វស្អីផ្សេងទេច្បាស់ 100% គឺត្រីដែងគាត់បានទាញស្នហ្នឹងលើកឡើងហើយគប់តម្រង់ទៅត្រីហ្នឹងនៅពេលដែលផ្លែស្នហោះចិត្តទៅដល់ទឹកស្រាប់តែត្រីនោះរបូតហើយរត់ចូលទៅក្នុងរូងរបស់ខ្លួនឯងបាត់គាត់ឃើញបែបនេះក៏ផ្លាត់មាត់រត់ចូលបាត់ម្នាក់ដែលជាសមាជិកនឹងស្ដាយត្រីនឹងគ្រប់គ្នាទាំងអស់គ្នាហើយក៏ប្រាប់ថារូងត្រីដែងមិនជ្រៅទេមិនយើងកាយរូងមួយនឹងមកទៅចាប់ត្រីនឹងយកមកហ្មងមកព្រោះត្រីនឹងក៏ធំដែរឡើងទលត់ហ្នឹងគាត់ឮសម្ដីបែបនេះគាត់ក៏គិតថារូងត្រីដែងពិតជាអត់ជ្រៅមែនចឹងក្នុងករណីហ្នឹងគាត់នឹងដើរចូលទៅកាន់រូងមួយហ្នឹងដើម្បីបាយកត្រីនឹងឡើងមកគាត់បានដើរឆ្ពោះទៅកាន់រូងមួយហ្នឹងគ្រាន់តែអើតមើលយកពិលឆ្លោះទៅក្នុងរូងហ្នឹងអ្វីដែលគាត់ឃើញមិនមែនជាត្រីនោះទេអ្វីដែលគាត់ឃើញនៅក្នុងរូងនោះគឺជាពស់ថ្លាន់មួយក្បាលយ៉ាងធំទៅវិញចម្លែកក្នុងចិត្តបងប្អូនត្រូវអត់ត្រីដែងហើយនឹងពស់វាមិនអាចនៅមួយគ្នាបានពស់ធ្មង់ត្រីដែងក៏មានពឹសដែរយើងក្នុងករណីហ្នឹងត្រីដែងវាមានរូងរបស់វាអត់នៅជាមួយសត្វណាផ្សេងទេចុះហេតុអ្វីបានឃើញយ៉ាងច្បាស់ថាត្រីមួយហ្នឹងរល់ចូលទៅក្នុងរូងមួយហ្នឹងហើយនៅពេលដែលឆ្លោះពិលបែរជាឃើញពស់ថ្លាន់ទៅវិញគាត់ដឹងក្នុងចិត្តហើយថាអត់ស្រួលហើយដំណើរមួយនេះប្រកាសជាអត់ស្រួលម្នាក់បានឆ្លោះអឺតមើលតាមពន្លឺរបស់ចង្គៀងនៅលើក្បាលអាពិលលើក្បាលបបងប្រុសម្ចាស់សាច់រឿងនេះគឺម្នាក់ឃើញទាំងអស់គ្នា confirm ទាំងអស់គ្នាថាគឺជាពស់ថ្លាន់ដ៏ធំគាត់ឃើញបែបនេះគាត់បានដើរដកថយម្ដងមួយជំហានដោយដឹងក្នុងចិត្តគ្រប់គ្នាហើយថាមួយដំណើរយប់នេះច្បាស់ជាមានរឿងហេតុអ្វីកើតឡើងហើយគាត់បានសញ្ញោភ្នែកឲ្យគ្នាអារបៀបថាបានហើយប្រយ័ត្នប្រយែងណាយល់ទាំងអស់គ្នាណាថាយើងត្រូវប្រកាខ្លួនរបៀបមិនខ្លះបានដើរប៉ុណ្ណឹងយល់គ្នាប៉ុណ្ណឹងដំណើរក៏កាន់តែបន្តទៅមុខដំណើរមួយនេះគឺគាត់ដើរស្របជាមួយនឹងមាត់ព្រែកបងគាត់ចេះតែកាប់អញ្ចឹងទៅអ្នកដើរតាមពីក្រោយក៏ចេះដើរទៅតាមពីក្រោយគាត់អញ្ចឹងទៅដល់ប្រហែលជាម៉ោង10យប់បងប្រុសរបស់គាត់បងថ្លៃរបស់គាត់កំពុងតែត្រួសត្រាយផ្លូវឲ្យម្នាក់ដើរស្រាប់តែរអិលទៅជាមួយនឹងថ្មនៅពេលដែលរអិលជាមួយនឹងថ្មនេះបងប្អូននឹងមានរឿងអីកើតឡើងទេបងប្រុសរបស់គាត់ដែលកាន់កំបិតនៅជាប់ដៃនេះគឺកំបិតនឹងចាក់ចំទ្រូងខ្លួនឯងតែម្ដងតែសំណាងល្អរបួសត្រឹមតែអាលាត់ស្បែកមិនចាក់ចូលដល់ឆ្អឹងនោះទេគឺមកអាលាត់ស្បែកខាងក្រៅនេះរាប់ថាជាសំណាងតើហេតុការណ៍មួយនេះជាការចៃដន្យជាការធ្វេសប្រហែសរបស់បងរបស់គាត់ឬក៏ដោយសារតែបងរបស់គាត់បានពោលពាក្យថាប្រយ័ត្នចាក់ចំខ្លួនឯងហើយគាត់ជាអ្នកចាក់ចំខ្លួនឯងនឹងត្រង់ចំណុចនេះតើវាជារឿងអភិនិហាឬក៏យ៉ាងណាតែឥឡូវយើងគិតថាត្រឹមជារឿងគប់ជួនតែប៉ុណ្ណោះសិនចុះដំណើរនៅតែបន្តទៅមុខរហូតពួកគាត់បានលើកបងប្រុសឡើងមើលទៅរបួសមិនជ្រៅទេបងប្រុសគាត់ក៏ថាអត់អីទេតោះយើងដើរទៅរកសត្វតទៀតអញ្ចឹងដំណើរមួយនេះនៅតែបន្តម៉ោងប្រហែលជា12យប់ពិលរបស់គាត់ចាប់ផ្ដើមបង្ហាញអាការៈអ៊ីវអារបៀបចិត្តអស់ថ្មណាពួកគាត់ឃើញបែបនេះពួកគាត់ក៏សម្រេចចិត្តចុះមកវិញបើសិនជាយើងនៅតែបន្តទៅមុខស្រាប់តែពិលនឹងរលត់ច្បាស់ជាវីវហើយអញ្ចឹងហើយវិធីដែលល្អបំផុតគឺដើរបកក្រោយទៅតាមផ្លូវដែលពួកគាត់បានដើរមកនឹងឯងដើម្បីតម្រង់ទៅទូករបស់ពួកគាត់វិញពួកគាត់បានដើរបកក្រោយប្រហែលជា1ម៉ោងពេលនេះគឺប្រហែលជាម៉ោង1យប់ហើយបងប្រុសបានប្រាប់ថាពួកគាត់ជួបរឿងប្លែកមែនតើមួយយប់នេះឧទាហរណ៍ដូចជាឥឡូវយើងដាក់ឈ្មោះបងប្រុសថាបងកនអញ្ចឹងណាគឺពួកគាត់តែងតែឮសំឡេងស្រែកហៅអារបៀបថាកនអើយអេអើយអ្នកនេះអើយអ្នកនោះអើយគឺគាត់ឮសំឡេងអញ្ចឹងមួយយប់តែម្ដងមួយដំណើរបកក្រោយហ្នឹងគឺគាត់ឮរហូតដែលជាសំណួរថាដើរមកអំបញ្ញមិញនេះមិនមានអ្នកណាសំបីតែម្នាក់ប៉ុន្តែហេតុអ្វីឮសំឡេងចម្លែកដែលជាសំឡេងដែលគាត់មិនដែលស្គាល់អ្វីដែលសំខាន់ថាបើសិនជាមានមនុស្សមែនម្នាក់ក៏យកពិលមកដែរអញ្ចឹងគួរណាគាត់បានឃើញប្លង់ពីចង្អាយហើយមិនមានអ្នកណាអាចដើរចូលព្រៃអត់មានពិលបានទេតែសំឡេងមួយនេះចេញមកពីណាហេតុអ្វីបានស្គាល់ពួកគាត់ផុតពីឮសំឡេងបែបនេះនៅពេលដែលគាត់ដើរមកវិញគាត់តែងតែឃើញលោកតាស្លៀកសជាបុគ្គលដដែលលោកតាស្លៀកសរបៀបអ្នកសច្ចាំងនៅលើភ្នំនឹងមកកលៀសភ្នែកទេអារបៀបថាដើរទៅឃើញនៅកន្ទុយភ្នែកដល់ពេលយើងងាកទៅចង់ដឹងថាមានមនុស្សនៅនឹងអត់ស្រាប់តែបាត់សូន្យឈឹងដើរទៅមុខទៀតឃើញខាងឆ្វេងម្ដង
ដល់ពេលដែលកលេសទៅគឺបាត់សូនឈឹងមួយយប់នេះហេតុការដែលគាត់ជួបគឺដដែលរហូតដល់បងម្ចាស់សាច់រឿងដែលដាក់ឈ្មោះថាបង្កនហ្នឹងណាគាត់នឹកផ្សងក្នុងចិត្តថាចេះកូនចៅមកនេះកូនចៅមករកអីតិចតួចប៉ុណ្ណោះដើម្បីចិញ្ចឹមជីវិតលោកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ភ្នំអើយបើខុសទាស់កន្លែងណាកុំប្រកែប្រកាន់អីកូនចៅវាខ្សត់ក្រចឹងកុំប្រកែប្រកាន់កូនចៅអីកូនចៅយកមកគ្រប់ចិញ្ចឹមជីវិតឲ្យកូនចៅទៅវិញហើយតែការបន់ស្រន់នេះបានផលដែរឬអត់បើសិនជាយើងនិយាយអំពីដំណើរចុះមកកាន់ទូករបស់គាត់ពិតជាទទួលបានសុវត្ថិភាពមែនតែទាស់ត្រង់ថាការស្រែកហៅការឃើញលោកតាការឃើញអីហ្នឹងគឺនៅដដែលបើសិនជាបង្កនគាត់ឃើញតែម្នាក់ឯងមិនថាទេតែនេះគ្នា4នាក់គឺឃើញទាំងអស់គ្នារហូតដល់គាត់កេះសួរថាចាមានឃើញលោកតាស្លៀកសអត់ម្នាក់ណាក៏ថាឃើញដូចគ្នាប៉ុន្តែសុទ្ធតែភិនភាករបៀបមកកទួយភ្នែកទាំងអស់គ្នាទម្រាំដើរចុះមកដល់ទីតាំងទូកវិញគឺម៉ោងប្រហែលជាម៉ោង 4-5 ភ្លឺហើយនៅពេលដែលគាត់ដើរមកចុះមកដល់ទូកនេះស្រាប់តែគាត់ឃើញទូករបស់លោកពូអេនឹងបានចាក់ចេញបាត់ទៅហើយគាត់ឃើញបែបនេះគាត់ក៏ឡើងទូកដោយគិតផ្សងថាអើយឲ្យកូនចៅទៅផ្ទះវិញដោយសុវត្ថិភាពទៅកុំប្រកែប្រកាន់កូនចៅអីគាត់ចេញទូកមកដល់ផ្ទះពិតជាបានសុវត្ថិភាពមែននៅព្រឹកនោះគឺមានហេតុការណ៍ចម្លែកមួយទៀតបានកើតឡើងម៉ោង 4 ជិតម៉ោង 5ថាគាត់ជិះទូកទៅផ្ទះវិញតែប្រហែលម៉ោង 6 អីចោះណាបងប្អូន6 កន្លះអីទៅគឺពេញពន្លឺព្រះអាទិត្យហើយនៅពេលដែលគាត់ជិះទូកជិតដល់ផ្ទះនេះអ្វីដែលគាត់បានឃើញគឺគាត់ឃើញលោកពូអេហ្នឹងស្លៀកពាក់ស្អាតខ្លាំងមែនទែនហើយមានចេកមានធូបមានទៀងកំពុងតែអុជបុណ្យផ្សងអ្វីម្យ៉ាងមកគាត់មើលឃើញណាចម្ងាយទូកប្រហែលជាថា20 ម៉ែត្រពីលោកពូអេនឹងចុះព្រោះនៅក្នុងភូមិហ្នឹងចឹងគាត់ឃើញលោកពូអេបន់ផ្សងគាត់ក៏និយាយគ្នាឯងលេងណាថាពូអេមិនដឹងទៅរកស៊ីអីនោះបន់ផ្សងតាំងព្រលឹមហ្មងនេះមានធូបមានទៀនអីត្រឹមត្រូវទៀតហ្នឹងណាហើយពួកគាត់ក៏នាំគ្នាសាយកិលអីអញ្ចឹងទៅអញ្ចឹងមែនអីអញ្ចឹងទៅទូកបានចតមកដល់កំពង់នៃផ្ទះរបស់គាត់ពួកគាត់បានឡើងទៅដល់លើផ្ទះមកត្រឹមឡើងដល់ពីលើផ្ទះនេះស្រាប់តែអ្នកភូមិស្រែកឆោឡោទាំងអស់គ្នាសំឡេងនោះគឺជួយផងមានគេចង់កជួយផងមានគេចង់កពួកគាត់ស្លន់ពីថាមានរឿងអីកើតឡើងពួកគាត់បានចេញពីផ្ទះអើតមើលទៅតាមទិសដៅសំឡេងដែលបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិនឹងស្រែកណាអ្វីដែលគាត់បានឃើញគឺលោកពូអេនោះបានចងកសម្រាប់ខ្លួនបាត់ទៅហើយតែវាជាសំណួរមួយដែលចោទសួរដែលមានសញ្ញាសួរធំមែនទែនណាថាហេតុអ្វីបានលោកពូអេចងកសម្រាប់ខ្លួនគេបានសួរនាំហើយគាត់ជាមួយនឹងក្រុមគ្រួសាររបស់គាត់គឺមិនមានទាស់សម្ដីគ្នាគឺស្រឡាញ់គ្នាល្អុកល្អឿនពូអេគឺជាមនុស្សសប្បាយមិនមានទុកមិនមាន stress មិនមានរឿងហេតុអ្វីកើតឡើងទាំងអស់ប៉ុន្តែហេតុអ្វីចាំបាច់អុជធូបអុជទៀនហើយចងកខ្លួនឯងសម្រាប់ខ្លួនដែលអ្នកភូមិទាំងអស់មិនយល់ហេតុផលថាហេតុអ្វីទើបបានគាត់សម្រេចចិត្តធ្វើអត្តឃាតបែបនេះតើនេះជាការគាត់ខំបត់ខុសកកន្លែងណាពីយប់មិញដែលនាំគាត់ឲ្យចងកឬក៏គាត់មានរឿងរ៉ាវក្នុងគ្រួសារឬក៏រឿងរ៉ាវផ្ទាល់ខ្លួនណាដែលបណ្ដាលចិត្តរបស់គាត់ឲ្យគាត់ចងកនេះគឺជាសំណួរមកដល់បច្ចុប្បន្នដែលមិនមានអ្នកណាបកស្រាយបាននោះឡើយអ្វីដែលសំខាន់គឺលោកពូបានស្លៀកពាក់ខោអាវយ៉ាងស្អាតភ្លឹងតែម្ដងមុននឹងចងកសម្រាប់ខ្លួនហើយនេះគឺជារឿងរ៉ាវក្នុងពេលមួយយប់ដែលគាត់បានដើរទៅរកសត្វនៅតាមតំបន់ភ្នំហើយនឹងរឿងរ៉ាវដែលគាត់វិលត្រឡប់មកផ្ទះវិញក្នុងពេលមួយយប់គាត់បានជួបរឿងរ៉ាវច្រើនមែនទែនយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាសម្រាប់រឿងរ៉ាវទី1នេះស្រាប់ទៅគាត់មិនបានឃើញអីឲ្យស្ដែងឲ្យហក់មកកណ្ដាលមុខអីទេប៉ុន្តែបើសិនជាយើងរស់នៅក្នុងទិដ្ឋភាពរបស់គាត់ដើរក្នុងព្រៃបងប្អូនគឺស្ងាត់យ៉ាងចងំតែម្ដងសុកស្រាប់តែមានសំឡេងហៅបងប្អូនអានេះគឺជាដំណំរបស់អ្នកដើរព្រៃឯងខ្ញុំជឿថាអ្នកដើរព្រៃម្នាក់ណាក៏ដឹងដែររឿងដំណំដែលថាយប់ឡើងហាមស្រែករកគ្នាយប់ឡើងលឺណាគេហៅទោះមានរឿងអីក៏ដោយគឺហាមតជាពិសេសបើសិនជាគេដើរចូលព្រៃជុំគ្នាគេតែងតែប្រាប់ឧបមាម៉ោង 12 ម៉ោងយប់1យប់អញ្ចឹងណាគេកំណត់គោលការណ៍បែកជើងគ្នាដើរតាមទិសដៅនីមួយតែគេកំណត់ថាទៀបភ្លឺមកជុំគ្នានៅកន្លែងហ្នឹងវិញអញ្ចឹងក្នុងករណីហ្នឹងហើយនៅពេលដែលអ្នកដើរព្រៃចូលកាន់តែជ្រៅដោយខ្លួនឯងគ្មានគ្នា2នាក់ក៏ដោយតែងតែឮសំឡេងគ្នាឯងដែលដើរខុសទិសហ្នឹងស្រែកហៅរកជំនួយរកអីអញ្ចឹងឯងហើយនេះគឺជាដំណំដែលសំខាន់បំផុតដែលហាមតបតហាមឆ្លើយតប
ទៅនឹងសំឡេងដែលហៅនឹងស្របពេលដែលជាសំណួររបស់ខ្ញុំដូចគ្នាដែលហេតុអ្វីបានលោកពូគាត់ចង់កសម្រាប់ខ្លួនប៉ុន្តែអ្វីដែលសំខាន់គឺស្លៀកពាក់កៅអៅស្អាតទៀតអញ្ចឹងគាត់តែនិយាយថាចេះបើសិនជាបុគ្គលម្នាក់នឹងមានបញ្ហាផ្លូវចិត្តមិនសមណាស្លៀកពាក់កៅអៅស្អាតទេត្រូវទេធម្មតាបងប្អូនមនុស្សយ៉ុងណាមានអារម្មណ៍ចង់តែងខ្លួនមនុស្សមិនសប្បាយចិត្តណាមានអារម្មណ៍ចង់តែងខ្លួនបើមិនសម្រាមប៉ាឥឡូវហ្នឹងតែនេះគាត់ស្លៀកពាក់កៅអៅសិតសក់អីយ៉ាងស្អាតទើបបានសម្រេចចិត្តចងកមុននឹងគាត់ចងកគឺមានការសែនព្រេនថែមទៀតតើអ្វីគ្រប់យ៉ាងដែលបានកើតឡើងនេះមូលហេតុអ្វីតើមានបងប្អូនណាខ្លះដែលធ្លាប់ជួបព្រឹត្តិការណ៍បែបហ្នឹងទេបើសិនជាមានជួយ comment នៅខាងក្រោមវីដេអូផង